បាទហ្នឹងគឺភាពបន្តទៀតបងប្អូនអរគ្នាបាទគឺម៉ូតូ Icon បាទកាលពីថ្ងៃមុនគឺយើងបានរៀបដល់វគ្គនេះឥឡូវយើងបន្តទៅទៀតហើយបាទម៉ូតូនេះគឺ Icon នេះដូចខ្ញុំនិយាយបាទប្រាប់បងប្អូនអញ្ចឹងម៉ូតូនេះគឺអស់យកសណ្ដោងមកបងប្អូនអរគ្នាគឺបញ្ហាម៉ូតូនេះគឺគាត់ទុកយូរបាទគឺគាត់ទុកយូរមកដល់ឲ្យម៉ូតូនេះគឺអត់មានភ្លើងមកស៊ីគឺអត់ឆេះទេបងប្អូនបាទគាត់ថាគ្រាន់តែទុកចោលពី3ខែក៏អស់អាគុយក៏ខូចដេកអត់ឆេះដែរ បាទអញ្ចឹងហើយមកគាត់យកមកឲ្យជិងរុនមើលឲ្យទៀតហើយបាទតើម៉ូតូនេះគឺមានបញ្ហាអ្វីបានដល់ឲ្យម៉ូតូនេះគឺអត់ឆេះបាទប៉ុន្តែឥឡូវជិងរុនធ្វើឆេះរុញមកវគ្គទៅហើយបាទយើងបានមើលជាមួយនឹងភ្លើងប៊ូស៊ីបាទមើលចុះមើលឡើងមកដល់ឲ្យម៉ូតូនេះគឺយើងរកឃើញចំណុចកំសោយហើយយើងធ្វើរួចហើយឆេះរួចម្ដងហើយប៉ុន្តែម៉ូតូនេះគឺហុចផ្សែងខ្លាំងបាទហុចផ្សែងខ្លាំងដល់ពេលអញ្ចឹងហើយគឺគាត់ប្រាប់ថាឲ្យឲ្យធ្វើឲ្យបាត់ផ្សែងបងប្អូនបាទធ្វើឲ្យបាត់ផ្សែងគឺយើងបានរើជាមួយនឹងសមីជាមួយនឹងកន្លះបាទដើម្បីយើងផ្លាស់ប្ដូរជាមួយនឹងប៊ីស្តុងជាមួយនឹងសប៉ាប់ពីដើមផងដែរជាមួយនឹងឡតបាទហើយសប៉ាប់សូមបញ្ជាក់បងប្អូនសប៉ាប់គឺយើងត្រូវដាក់សប៉ាប់ល្អបងប្អូនអត់ដាក់សប៉ាប់លួណាបងប្អូនបាទពូម៉ូតូភេទអូតូនេះបងប្អូនបាទហើយក៏យើងបានដូរជាមួយនឹងប៊ីស្តុងបាទរួចរាល់ហើយគឺយើងដាក់រៀបបង្គំចូលទៅវិញបាទហើយម៉ូតូនេះគឺមានបញ្ហាគឺដូចជាលន់លឺយេនផងដែរបងប្អូនបាទគឺយើងបានប្រាប់ម្ចាស់គាត់ហើយម៉ូតូនេះគឺលឺយេនទៀតហើយបាទលឺយេនតិចហើយអញ្ចឹងបើបងចង់រើក៏យើងរើឲ្យគាត់ម្ដងទៀតបាទហើយយើងឲ្យបានគិតឈ្នួលទេបាទយើងគិតតែថ្លៃវ៉ាន់ទេយើងឲ្យបានគិតឈ្នួលទេម្ដងទៀតបាទហើយគាត់ប្រាប់ថាបាទអញ្ចឹងចាំគាត់ប្រើតាមតាណាសិនណាចាំមួយវគ្គសិនណាចាំវគ្គក្រោយបើសិនជាហុចផ្សេងទៀតបាទនឹងគាត់យកមកឲ្យរើម្ដងទៀតហើយបាទអញ្ចឹងគឺគាត់ឲ្យឲ្យគាត់ប្រើតាមតាណារបស់គាត់សិនណាបងប្អូនបាទតាមមួយវគ្គសិនណាបាទឥឡូវម៉ូតូហ្នឹងគឺគាត់យកទៅប្រើយូរហើយបងប្អូនបាទគឺស្ងាត់ជ្រាបហើយឥឡូវស្ងាត់ហើយបាទគឺអត់ឃើញមកអើទេបងប្អូនបាទស្ងាត់ឈឹងបណ្ដោយបងប្អូន បាទមិនបានឆ្ងាត់ហើយគឺខូចអត់ទេបងប្អូនបាទគឺគាត់នឹងជារាល់ថ្ងៃបងប្អូនបាទឥឡូវចាប់ផ្ដើមរៀបបង្គំដល់ជាមួយនឹងតួម៉ូតូរបស់យើងបាទម្នាក់ឯងគឺរៀងប្រវត្តិតិចចឹងបងប្អូនអើយបាទពាក់តួម្ដងម្ដងដូចរៀងរៀងរយចង្កេះផងដែរបងប្អូនបាទបើបានគ្នាពីរនាក់អត់អីទេបងប្អូនបាទបាទគ្នាពីរនាក់គឺរៀងស្រួលលើដាក់ដាក់ខ្ចៅដាក់អីទេបងប្អូនស្រួលម្នាក់ឯងរៀងយ៉ាប់ចង្កេះតិចបាទឥឡូវចាប់ផ្ដើមបង្គំជាមួយនឹងបេនសាំងរបស់យើងណាបងប្អូនដាក់បេនសាំងហើយបេនសាំងនេះគឺយើងបានលាងសម្អាតឲ្យគាត់ផងដែរបាទយើងបានលាងសម្អាតបាទបានកោសជាមួយនឹងកតិជូលីដែលនៅក្នុងបេនសាំងនឹងផងដែរលាងសាច់ខ្លោលាងអីព្រមខ្យល់មកស្អាតបងប្អូនបាទហើយដាក់ទៅវិញនឹងធានាសម្លេងនេះគឺស្អាតល្អបងប្អូនបាទគឺស្អាតល្អហើយបាទហើយក៏យើងចាប់ផ្ដើមមើលបាទតាំងពីសបុកអ៊ីយើងគឺយើងមើលមកឲ្យគាត់មកសេតបងប្អូនបាទមកចប់បងប្អូនយើងមើលមកចប់បាទដាក់ឲ្យគាត់ទៅវិញហើយសបុកអ៊ីដោយវីដេអូមុនមុនជំរឿបាទខ្ញុំអឺនិយាយរឿងពីសបុកអ៊ីបងប្អូនតែភាគច្រើនមួយចំនួនខ្ញុំឃើញតែសបុកអ៊ីឲ្យតែមានប្រេងជាប់ប្រេងក្រាស់បន្តិចបាទភាគច្រើនគឺផ្លាស់ប្ដូរហើយបាទគឺ100ទាំង100បងប្អូនអ្នកគ្នាប៉ុន្តែមកដល់កន្លែងជាងរត់ទេបងប្អូនបាទគឺយើងត្រូវបានពិនិត្យមើលសិនបាទតើសមុកអៀនហ្នឹងគឺអាចប្រើការទៀតបានអត់មិនមែនចេះឃើញតែប្រេងជុកបាទជាប់បតាពីហ្នឹងយកទៅផ្លាស់ប្ដូរថ្មីអត់ទេបងប្អូនបាទយើងមើលសិនបាទយើងអាចមានវិធីលាងឲ្យសម្អាតគឺស្អាតបាទថ្មីដូចដូចថ្មីដូចដើមវិញបងប្អូនបាទគឺថ្មីបាទគឺយើងលើកសម្អាតតែគាត់ប្រើប្រាស់វិញបានបាទហើយការលាងសម្អាតឲ្យថ្មីទៅវិញនោះគឺយើងត្រូវការចំណាយពេលវេលាបន្តិចបាទចំណាយពេលវេលាបន្តិចមិនយូរប្រហែលទេបងប្អូនបាទគ្រាន់តែយើងអង្គុយលេងមួយសបាត់គឺអាចស្អាតលាងសម្អាតទៅវិញដល់គាត់ប្រើការបានហើយបាទមិនមែនចេះតែមកឃើញតែប្រេងកន្លែងសមុកអៀនឹងជោគហើយដូរជោគហើយដូរអត់ទេជាងគិតពីតម្លៃផងបាទតម្លៃសមុកអៀមួយមួយបាទហើយទៅលើយើងការយើងរកឥឡូវគឺមានស្រួលប៉ុន្មានហើយប្រាក់បងប្អូនបាទអញ្ចឹងបើម្ចាស់គេរៀងតលាយទៅគឺឲ្យផ្លាស់ប្ដូរបាទបើបើដៃតលាយបងប្អូនបាទអញ្ចឹងមុននឹងដូរគឺយើងត្រូវការសាកសួរអំពីម្ចាស់គេសិនបាទបើចាស់គេថាឲ្យដូរយើងដូរទៅបាទបើថាយើងប្រាប់គាត់ថាបើអាចលាងទៅសម្អាតប្រើប្រាស់វិញបានឬយើងលាងឲ្យគាត់បាទអត់មានបញ្ហាទេបងប្អូនបាទដាក់ណាភ្លឺណាចាំងឲ្យគាត់បាទគឺមកស្អាតទៅវិញបងប្អូនបាទមិនបានចេះតែដូរដូរទេបាទហើយដោតឌុយសិនកុំនិយាយច្រើនពេក បាទដោតឌុយចូលដែរឥឡូវបានស្ដាប់សំឡេងឥឡូវហើយបាទកាលសំឡេងនេះគឺច្រៀងបរោះឬក៏សំឡេងរៀងស្អកបាទខ្ញុំថាសំឡេងប្រហែលជារៀងរៀងសូវព្រោះមកនេះបើសោះដោយសារយើងអឺបាទរៀងស្អកអញ្ចឹងសំឡេងរៀងស្អកហើយបងប្អូន បាទឥឡូវយើងដាក់សយោសាំងបាទជាមួយនឹងសយោខ្យល់សិនសយោបឺតជាមួយនឹងសយោសាំងបាទសយោខ្យល់នេះបាទសយោសាំងសយោសាំងធំជាងសយោខ្យល់បាទបើសិនតែសយោខ្យល់នឹងខូចចូលខ្យល់បណ្ដាលឲ្យសាំងហ្នឹងគឺអត់អត់បឺតមកខាងក្រោមទេបណ្ដាលឲ្យម៉ូតូហ្នឹងគឺអត់តនាការទេបងប្អូនបាទតនាការទេឥឡូវចាប់ផ្ដើមមើលសិនបាទខ្លាចមានខុសកន្លែងណាកន្លែងនៃតយោហ្នឹងដើមស្រួលដល់ខុស បាទឥឡូវរួចរាល់បងប្អូនបាទឥឡូវរួចរាល់ហើយស្ដាប់សំឡេងមើលបាទចោលពឹបបាទហឹបញ៉ែឃើញអត់បងប្អូនបាទរួចរាល់ហើយបងប្អូនបាទគឺរួចរាល់ហើយបាទអាកន្លែងតាក់បូលគឺយើងបាទអនសេរីបានអីស្រួលបួលមកកន្លែងតាក់បូលហ្នឹងបាទឃើញបងប្អូនរួចរាល់ហើយកន្លែងតាក់បូលហ្នឹងគឺចេញខ្យល់កន្លែងពេលយើងដាក់ចូលកន្លែងដើមវិញគឺស្ងាត់ដែរកន្លែងហ្នឹង គឺតាក់បូនេះប្រៀបដូចសមាំងតូចម្ដើមអញ្ចឹងបងប្អូនបាទដូចសមាំងតូចម្ដើមអញ្ចឹងព្រោះកន្លែងហ្នឹងគឺអឺចំហាយបាទក្តៅចេញពីកន្លែងគៀនខាងសប៉ាប់នៅក្នុងចេញមកបាទឥឡូវរួចរាល់ហើយចាប់ដើមដាក់ជាមួយនឹងគ្រឿងគ្រឿងមកគុំរបស់យើងចូលទៅវិញបាទពួក icon គឺមួយយ៉ាងដែរបងប្អូនបាទគឺលាងស្អាតម្យ៉ាងដែរបាទហើយការជិះនោះវាស្រួលម្យ៉ាងដែរបត់បែនគឺបានចង់បាទបើសិនបត់បត់ហងបត់បាន90 90ការ៉េបណ្ដោយបងប្អូនមកគ្នាបាទគឺស្រួលជិះបាទគឺមើលគឺស្អាតម្យ៉ាងដែរបងប្អូនបាទឥឡូវចាំដើមដាក់ជាមួយនឹងគ្រឿងមកគុំរបស់យើងតទៅទៀតបាទអញ្ចឹងជាមួយវគ្គសាក្រោយគឺយើងមានវីដេអូបន្តបន្តឲ្យបងប្អូនមើលទស្សនាផងដែរបងប្អូនអរគ្នាបាទនឹងចេញវីដេអូបន្តឲ្យបងប្អូនមើលទៀតនៅមានដូចជាម៉ូតូអឺដូចជាម៉ូតូអឺ คลิกបងប្អូនអរគ្នាคลิก150បងប្អូនបាទគឺមានបញ្ហាគឺបាត់ប្រេងម៉ាស៊ីនបាទបាត់ប្រេងម៉ាស៊ីនហើយម៉ូតូនេះគឺមូគឺអត់ឲ្យផ្សែងទេប៉ុន្តែបាត់ប្រេងម៉ាស៊ីនបងប្អូនគ្នាបាទហើយម្ចាស់គាត់ថាគាត់ជិះកន្លែងមើលដែរបងប្អូនបាទអញ្ចឹងបញ្ហាម៉ូតូដែលបាត់ប្រេងម៉ាស៊ីននេះគឺបងប្អូនមិនទាន់រើម៉ាស៊ីនគឺបងប្អូនត្រូវពិសេសជាងគេគឺត្រួតមើលប្រេងម៉ាស៊ីនបាទបើសិនជាប្រេងម៉ាស៊ីនខ្វះហើយបងប្អូនថែមទៅបាទអានឹងគឺលក្ខណៈម៉ូតូដែលមិនទាន់ហុយផ្សែងបាត់ប្រេងម៉ាស៊ីនមិនទាន់ហុយផ្សែងបងប្អូនអាចថែមប្រេងបានបាទតែបងប្អូនភ្លេចថែមប្រេងឲ្យបានឆែកមើលមកដល់ឲ្យម៉ូតូហ្នឹងគឺគូពេគឺអស់ថវិកាច្រើនហើយរើម៉ាស៊ីនបងប្អូនបាទអស់ថវិកាច្រើនហើយបាទហើយដែលយេននិងពីដានក៏ថ្នឹកដែរបងប្អូនបាទក៏អស់ច្រើនដែរអញ្ចឹងម៉ូតូដែលបាត់ប្រេងម៉ាស៊ីនពួកម៉ូតូអូតូមិនថាអូតូមិនថាចង្កឹះលេខទេបងប្អូនបាទដែលបាត់ប្រេងម៉ាស៊ីននេះគឺយើងត្រូវត្រួតពិនិត្យមើលប្រេងម៉ាស៊ីនបាទថែមប្រេងម៉ាស៊ីនឲ្យបានមើលជាញឹកញាប់ទៅបាទដូចជាមួយអាទិត្យទេឬក៏អីយើងពិនិត្យមើលម្ដងទៅបាទបើសិនជាខ្វះប្រេងម៉ាស៊ីនយើងចាក់បន្ថែមទៅអាហ្នឹងដោយសារបងប្អូនមិនទាន់មានថវិកាសម្រាប់រើម៉ាស៊ីនណាបងប្អូនបាទបើបងប្អូនមានថវិការើម៉ាស៊ីនក៏ឆាប់ចូលមករើមកបាទកុំទុកឲ្យវិញឆ្ងាយទៀតកាលណាទុកឲ្យខូចកាន់តែខ្លាំងបាទកាន់តែតទៅទៀតហើយបងប្អូនអរគ្នាក៏ថាមានរោគកាន់តែឆ្លងតអញ្ចឹងបងប្អូនបាទអញ្ចឹងក៏ចាប់យកមករើមកបាទកុំឲ្យຕົកយូរទៅអស់ថវិកាកាន់តែច្រើនឥឡូវម៉ូតូនេះគឺរួចរាល់ហើយបងប្អូនបាទគឺរួចរាល់ហើយឃើញបងប្អូនគឺរៀងស្អាតម្យ៉ាងមកគេដែរបងប្អូនបាទម៉ូតូនេះគឺគាត់ជិះហើយក៏ຕົកចោលបាទຕົកចោលយូរទៅគឺអត់ឆេះដល់ហើយឥឡូវយើងចាប់ដើមរួចរាល់ហើយម៉ូតូ icon នេះគឺរួចរាល់អស់ហើយបងប្អូនបាទគឺយើងមូរ៉ាឃើញបងប្អូនបាទគឺសំឡេងគឺស្ងាត់ណាស់បងប្អូនបាទបន្ទាប់ពីយើងរើម៉ាស៊ីនរួចរាល់អស់ហើយបាទដូរនៅជាមួយនឹងប៊ីស្តុងជាមួយនឹងសប៉ាប់បាទឡតគឺអេមបាទហើយចំណែកខ្ចៅគឺយើងត្រូវការដាក់ទាំងអស់ផងដែរបងប្អូនបាទកន្លែងណាអត់មានគឺយើងដាក់អំពីគាត់ទៅបងប្អូនបាទដាក់ពីគាត់ទៅខ្ចៅបងប្អូនបាទដូចមាន30មុនអញ្ចឹងបាទហើយម៉ូតូខ្លះគឺយកមកអត់មានខ្ចៅទេបាទយកទៅវិញកំចាស់គេពិនិត្យមើលទៅអត់មានខ្ចៅក៏មករករឿងជាង បាទដូចអញ្ចឹងហើយគឺយើងត្រូវការកន្លែងណាអត់មានគឺយើងដាក់ឲ្យទៅបាទមិនអស់ប្រហែលទេគ្រាន់តែខ្ចៅប្រហែល4 5គ្រាប់បងប្អូនបាទឥឡូវចាប់ផ្ដើមធ្វើជាមួយនឹងខ្ចៅប្រេងប្រាំងកាប៉ែតបាទហើយម៉ូតូផ្សេងនេះបាទគឺម៉ូតូនេះគឺម៉ូតូ Summer យើងដូរស្បែកប្រាំងកាប៉ែតហើយពួកម៉ូតូដែលប្រើគីឡ3ហ្នឹងបងប្អូនបាទគឺរៀងពិបាកធ្វើបន្តិចជាមួយនឹងម៉ូតូគីឡប្រើគីឡប្រាំងកាប៉ែត2បាទហើយពួកភេទពួកម៉ូតូដូចជាម៉ូតូ Summer នេះប្រើប្រេងគីឡ3បងប្អូនបាទអាកដាលជាងគេគឺឡាយកៀងណាបងប្អូនបាទហើយអញ្ចឹងយើងដោះមកធ្វើគឺយើងត្រូវខាត់លាងសម្អាតឲ្យស្អាតបាទហើយការច្រាលប្រេងនោះក៏ដូចគ្នាដែរបងប្អូនបាទគឺការច្រាលជ្រេងប្រេងនោះនិយាយនឹងចប់មកទៀតបាទច្រាលប្រេងនោះគឺយើងត្រូវដោះអាកន្លែងគីឡខាងក្រៅមួយនិងអាខាងលើមួយទៀតបាទបាទយើងច្រាលប្រេងទៅគឺងាយនឹងឆាប់ចូលទៅវិញយើងចាប់ប្រាំងទៅគឺជាប់ល្អបាទឥឡូវចាប់ផ្ដើមដាក់បញ្ចូលទៅហើយបងប្អូនបាទគឺយើងរៀបដាក់ស្បែកប្រាំងស្បែកអីគឺរួចរាល់អស់ហើយបាទយើងខាត់លាងឲ្យស្រួលបួសស្អាតអស់ហើយចាប់ផ្ដើមដាក់បង្គំរៀបចូលទៅវិញហើយគឺម៉ូតូពួកប្រភេទនិយាយថាពេលនេះគឺរៀងពិបាករៀងធ្វើបន្តិចបងប្អូនបាទហើយចំពោះខ្ញុំគឺវាមិនថ្មីទេបងប្អូនបាទគឺយើងមានប្រដាប់ឧបករណ៍គ្រប់គ្រាន់សម្រាប់ជាមួយនឹងច្រាប្រេងបាទកាលណាបើយើងច្រាប្រេងអត់បានល្អគឺម៉ូតូហ្នឹងគឺយើងចាប់ប្រាំងទៅគឺអត់សូវល្អទេបាទអត់សូវចាប់ល្អបងប្អូនបាទអញ្ចឹងគឺយើងត្រូវដោះកឡដល់ឲ្យខាត់ឲ្យស្អាតបាទធ្វើម៉េចឲ្យខាត់ឲ្យស្អាតបាទហើយការច្រាប្រេងគឺច្រាយ៉ាងម៉េចគឺឲ្យអស់ខ្យល់បាទអានេះរួចទេបងប្អូនបាទឥឡូវយើងចាប់ផ្ដើមច្រាជាមួយនឹងប្រេងម្ដងបាទហើយអាកឡខាងក្រោមមួយទៀតអាប្រេងសកួរខាងក្រោមគឺយើងត្រូវដោះចង្ហមកដែរបាទដើម្បីឲ្យឡើងខ្យល់មកអស់បាទខាងក្រោមមិនឃើញបងប្អូនបាទខាងក្រោមហ្នឹងបាទបើបានយើងធ្វើទៅគឺចាប់ទៅគឺជាប់ល្អបងប្អូននេះកឡក្រោមនេះបាទគឺយើងចាប់ទៅគឺវាច្រាប្រេងឲ្យវាអស់ខ្យល់ហើយបានយើងចាប់ទៅបានចូលចាប់ជាប់ល្អបងប្អូនបាទឥឡូវយើងច្រាចឹងមកបាទយើងចាប់ចាប់ប្រាំងច្បាច់ច្បាច់ច្បាច់ចឹងមកគឺរួចរាល់ហើយបងប្អូនឃើញបងប្អូនគឺលឿនបាទហើយគឺយើងចាប់ផ្ដើមដាក់ជាមួយនឹងអាកស៊ូសម្រាប់ការពារនៅព្រៃខ្មោចទៀតឡើងមកលើនេះបាទគឺរួចរាល់ហើយបងប្អូនបាទគឺអត់មានយូរទេការធ្វើជាមួយនឹងប្រាំងនេះបងប្អូនបាទគឺពិបាកចឹងឯងមានតែប្រាំងប្រាំងក្រោយទេបងប្អូនបាទភេទពួកម៉ូតូប្រើប្រាំងកប៉ែនក្រោយគឺរឿងពិបាកបាទបើប្រាំងខាងមុខគឺរឿងស្រួលធ្វើជាងបងប្អូនបាទហើយចំណែកខ្ញុំគឺខាងណាក៏បានបងប្អូនបាទ ការងារគឺវាមិនស្រួលទេបងប្អូនបាទគឺបើស្រួលគេមិនបានយកយើងធ្វើទេបងប្អូន បាទរួចរាល់ហើយបងប្អូនបាទគឺរួចរាល់ហើយបាទប្រេងដែលយើងចាក់ប្រេងរួចរាល់ហើយប្រេងប៉ាំងបងប្អូនបាទហើយមុននឹងចាក់ចូលបាទគឺយើងត្រូវខាត់គីឡនឹងធ្វើម៉េចឲ្យវាស្អាតបើកាលណាអត់ស្អាតទេគឺនៅស្អិតប្រកបបងប្អូនបាទពេលយើងចាប់ប្រាំងទៅមិនដល់ឲ្យម៉ូតូហ្នឹងដឹងស្អិតហើយបាទអញ្ចឹងមុននឹងដាក់ចូលគឺយើងត្រូវខាត់លាងឲ្យស្អាតមកដើម្បីឲ្យការយើងចាប់ប្រាំងទៅវាល្អស្រួលបាទចាប់ប៉ាំងកប៉ាំងកប្លោមែនតើឃើញបងប្អូនបាទអញ្ចឹងអាចចូលមកកន្លែងជើងរុនមើលបានបងប្អូនអរគ្នាបាទទៅមើលសាក្រោយយើងមានវីដេអូតទៅទៀតអរគុណច្រើនចំពោះបងប្អូនដែលចូលចិត្តមើលវីដេអូរបស់ជើងរុនដែរបាទសូមឲ្យមានសំណាងល្អជោគជ័យល្អរស់ស៊ីទូទីមានបានផងដែរបងប្អូនអរគ្នាបាទចាំមើលជួបគ្នានៅវគ្គក្រោយទៀតបងប្អូនអរគ្នាបាទចាំមើលវគ្គក្រោយយើងមានវីដេអូថ្មីៗយើងចែករំលែកជូនបងប្អូនជាងយើងទាំងអស់គ្នាបាទថ្ងៃនេះគឺមានពួកប្រភេទពួកម៉ូតូអូតូបាទចូលពេញថាពួកម៉ូតូអូតូរបស់បងប្អូនបាទអញ្ចឹងយើងការទទួលយើងធ្វើម៉ូតូអូតូក៏ធ្វើម៉ូតូស្គាល់អីក៏ធ្វើដែរបងប្អូនបាទលើកលែងតែពួកម៉ូតូ Yamaha Kawasaki ទេអត់ធ្វើបាទពួកម៉ូតូក្រុមហ៊ុននោះដែរគឺយើងទទួលធ្វើទាំង